តោះបងឥឡូវយើងគឺឡើងសិននេះហើយបងណាតែខ្ញុំតេស្តទឹកឲ្យមើលទីទៅទឹកអាកាឡាញយើងបដាយើងដឹងពណ៌ខៀវស្វាយអញ្ចឹងណាហើយយើងប្រៀបធៀបទឹកបងឯងប្រើណាទឹកបងប្រើได้កដុងណាមកកណើក៏ទៅមកខកដុងហ្នឹងណាបងគាត់ចំណាយស្បេះប្រមាណកដុងប្រមាណដាក់ឥឡូវគាត់មានដាក់តែនេះមួយតែឥឡូវខ្ញុំតេស្តនេះខ្ញុំតេស្តទឹកនេះសិនហើយវាខុសគ្នាមិនជាមួយទឹកដែលគាត់កំពុងប្រើនេះ pH drop បងប្អូនដឹងហើយក្នុងក្រុមនេះមើលឃើញអ្នកនេះឥឡូវចេញពណ៌ស្វាយទឹកយើងឥឡូវយើងតេស្តនេះនេះទឹកដែលគាត់ប្រើបងអញ្ចឹងហ៎បាទប្រើរាល់ថ្ងៃប្រើរាល់ថ្ងៃយើងដាក់ pH drop ដូចគ្នាបងឃើញទេបងអើបងស្រីមើលបងស្រីបងចាអញ្ចឹងបងតែពិតត្រូវដាក់ឲ្យបងព្រមយូរហើយប៉ុន្តែអធិស្ឋានដែរព្រោះអីឯឡើយទៅជាប់ការងារហើយតែថ្ងៃនេះ commit បងប្រាប់ថាបងអត់ទេបើមិន commit ជាមួយបងឯងទេថ្ងៃក្រោយដឹងប្រហែលខែទេឥឡូវដឹងណាហើយហ្នឹងហើយវាងាយស្រួលចេះឧទាហរណ៍កាលណាទឹកអាកាឡាវាជួយសុខភាពច្រើនសូម្បីតែយើងញ៉ាំទឹកអាស៊ីតហ្នឹងវាធ្វើឲ្យខ្លួនយើងមានជាតិអាស៊ីតមានឈាមលើសអាស៊ីតលើសអីចឹងណាតែបើយើងញ៉ាំទឹកអានេះវាកាត់ចឹងបងឃើញទេបងមើលកាត់ឡើងពណ៌ស្វាយចឹងណាអញ្ចឹងបានខ្ញុំចេះប្រាប់បង IT ថាលទ្ធផលក្រុមហ៊ុន Alkaline Home Water មិនរកទឹកបើទឹកអត់អូខ្ញុំយកលុយហើយទៅដល់ប្អិនណាក៏ដោយមកតេស្តមកណាព្រោះនេះខ្ញុំតេស្ត Baxter ទៅអីឡើងឆ្អែតអស់ហើយហើយគ្រាប់ឆ្នាំចឹងអរគុណម្ចាស់ផ្ទះដែលជួយគ្រប់គ្រងអរគុណ។